ខាននិយាយជាមួយគេឯងគ្នា10ឆ្នាំហើយស្ទើរតែចង់ឈួតទៅហើយ ពួកខ្ញុំមិនការមិនទាន់ចង់ចូលគាល់យានស៊ឺធានជនរំខានជួយរីកាឲ្យផង សំណាងមិនល្អលោកគ្រូនិងទេវតាលេងប៉ៅទេវតាតើទៅចូលទៅក្នុងទ្វារតទេដើម្បីតែងតាំងទេវតាទៅហើយបើមានការនិយាយជាមួយយានស៊ឺធានជននិយាយទៅនិយាយទៅនិយាយទៅ មានអ្នកត្រូវគៀថាមេឃពិរុទ្ធខ្ញុំមកសុំឲ្យជួយដោះបណ្ដាសា គេថាមេពិរុទ្ធហ៎ជួបក៏គ្មានប្រយោជន៍ដែរគេថានេះដោះមិនចេញនោះទេ ហ៎ មួយថ្ងៃថាសួរស្មើនឹងមួយឆ្នាំឋានមនុស្សកុំបរវល់ខាត់ពីនៅទីនេះពេលវេលានៅចិនថាគងបានកន្លងផុតទៅយូរហើយពួកយើងទៅវិញល្អជាងមើលថាតើពួកយើងអាចធ្វើអ្វីខ្លះដើម្បីក្មេងម្នាក់នឹង ត្រូវខាំងក្នុងផ្ទះគ្មានអីធ្វើទំលុះជញ្ជាំងគប់ថោផ្ការាប់រយពាន់ដងម្ដងហើយម្ដងទៀតអ្នកប្រុសតូចដូចខ្ញុំនឿយចិត្តណាស់ ណាចាឡើងទៅខាងលើធ្វើអីកូន ចេញពីផ្ទះមិនបានមិនបានលេងជាមួយអ្នកណាក្រៅពីមើលទេសភាពនៅមានអីធ្វើទៀត អើអញ្ចឹងប្រាប់ម៉ែបន្តិចមកថាកូនបានឃើញអីខ្លះ ភ្នំដើមឈើផ្កាស្មៅគិតថានឹងមានអ្នករត់ស្រាតខោហ៎ ហើយកូននេះចេះតែនិយាយអញ្ចឹងកើតមកម៉ែលេងជាមួយកូន ចាតាថាមួយថ្ងៃមួយថ្ងៃម៉ែរវល់តែនឹងការដេញបង្ក្រាបបិសាចថ្ងៃនេះខ្ញុំបានឃើញមុខម៉ែរដ្ឋាសំណាងណាស់មានពេលឯណាមកលេងជាមួយខ្ញុំ មែនជាកំហុសរបស់ម៉ែម៉ែក៏ចង់លេងជាមួយកូនឲ្យច្រើនដែរតែម៉ែមានតួនាទីការពារទីក្រុងនេះបើប្រែកាឡាបានប្រហែលជាល្អហើយប៉ុន្តែថ្ងៃនេះគ្រប់យ៉ាងស្ងប់សុខហើយពួកយើងមកលេងទាត់សីរួមមន់ជាមួយគ្នា ហើយធុះនៅពេលអ្នកម៉ែធុញដល់ថ្នាក់នេះខ្ញុំលេងជាមួយអ្នកម៉ែចុះ ណាចាទទួលកូន លោកស្រីខ្ញុំថាពាក់អាវក្រោះការពារសិនទៅ ឯងនិយាយឈួតស្អីពាក់អាវក្រោះលេងជាមួយកូនខ្ញុំហ៎ទាត់សីនឹងធ្វើឲ្យខ្ញុំស្លាប់ហ៎ អ្នកម៉ែចាំទទួល បានកូនអឺ អ្នកម៉ែមិនអីទេហ៎ មិនអីមិនអីទេកូនពូកែឲ្យអាវក្រោះមក អញ្ចឹងខ្ញុំនឹងទាត់តិចតិច មិនបាច់ទាត់ឲ្យខ្លាំងខ្លាំងមកកូនពួកឯងមកលេងជាមួយគ្នាមក លោកស្រីម្ចាស់សម្រាប់បន្តិចសិនទៅ ទេខ្ញុំទៅរួចពួកឯងមើលចុះកូនខ្ញុំសប្បាយខ្លាំងប៉ុណ្ណាខានឃើញគេមានក្តីសុខបែបនេះយូរហើយ ប៉ុន្តែពួកខ្ញុំទៅលេងរួចហើយ លោកស្រីបីសាយព្រីទឹកចេញមកអុកឡុកអ្នករបួសជាង10នាក់ទៅជួយជាបន្ទាន់ អ្នកម៉ែចាំទទួល កូនប្រុសថ្ងៃនេះលេងប៉ុណ្ណឹងសិនចុះម៉ែសន្យាជាមួយកូន